សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗផ្លាច់ផ្លែជារៀងរាល់ថ្ងៃបាទគុំប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយដែលពាក់ព័ន្ធជាមួយនឹងសុខភាពថ្មីបាទចង់ដឹងចង់បានថ្មីសភ្លាមភ្លាមសាឡបងវិធីសាស្ត្រនេះមើលទៅដឹងហើយបាទចង់ដឹងថាវិធីសាស្ត្របែបណាយើងទៅតាមដានទាំងអស់គ្នាអ្នកដែលចង់ឲ្យថ្មីសស្រស់ស្អាតស្នាមញញឹមគឺជាភាពតាក់ទាញមួយរបស់មនុស្សដើម្បីទទួលបានស្នាមញញឹមដ៏ស្រស់ស្អាតអ្នកត្រូវការថ្មីដ៏ស្រស់ស្អាតផងដែរប៉ុន្តែការសម្អាតថ្មីជាមួយនឹងថ្នាំដុសថ្មីមួយមុខមិនទាន់គ្រប់គ្រាន់ឡើយប្រសិនបើអ្នកចង់បានថ្មីដែលភ្លាមនឹងចែងដែលសនឹងចែងចាំងជាងមុនអ្នកអាចសាកល្បងប្រើប្រាស់គ្រឿងផ្សំក្នុងផ្ទះបាយប៉ុន្មានប្រភេទខាងក្រោមនេះគឺបានបន្ថែមទៅលើការសម្អាតថ្មីជាប្រចាំរបស់អ្នកទី1គឺអំបិលអំបិលត្រូវបានប្រើប្រាស់ដើម្បីធ្វើឲ្យថ្មីសតាំងពីសម័យបុរាណមកម្លេះអ្នកអាចប្រើប្រាស់វាជាមួយនឹងថ្នាំដុសថ្មីបានការប្រើប្រាស់អំបិលដុសថ្មីមិនត្រឹមតែជួយឲ្យថ្មីសតេវាថែមទាំងជួយឲ្យថ្មីអ្នកបាត់ឈឺចាប់ទៀតផងទី2វិញគឺក្រូចឆ្មាទឹកក្រូចឆ្មាមានសារៈសំខាន់ណាស់សម្រាប់សុខភាពប្រចាំថ្ងៃហើយវាក៏អាចជួយឲ្យថ្មីអ្នកសថែមទៀតផងបើថ្មីរបស់អ្នកមានពណ៌លឿងអ្នកអាចសម្អាតថ្មីជាមួយនឹងទឹកក្រូចឆ្មានិងអំបិលបានប៉ុន្តែកុំធ្វើវាជាប្រចាំព្រោះវាមានជាតិអាស៊ីតធម្មជាតិដែលអាចបណ្ដាលឲ្យថ្មីរបស់អ្នកឆាប់ពុកផងដែរទី3គឺផ្លែស្ទ្រប៊ឺរីព្រោះតែផ្លែឈើនេះមានសារធាតុម៉ាលិកអាស៊ីតគឺដូច្នេះវាអាចជួយលាងជម្រះថ្មីឲ្យសស្អាតបានសារធាតុសរសៃនៅក្នុងផ្លែស្ទ្រប៊ឺរីគឺអាចជួយកម្ចាត់សរីរៈទូចតូចដែលជាហេតុផលធំមួយដែលធ្វើឲ្យថ្មីពុកនិងដង្កូវស៊ីផងដែរបាទទី4នោះគឺចុងក្រោយគឺសំបកចេកសំបកផ្លែចេកយើងហ្នឹងសំបកចេកក៏អាចជួយឲ្យថ្មីរបស់អ្នកសស្អាតភ្លាមភ្លាមដែរហើយវាងាយស្រួលរកព្រមទាំងតម្លៃថោកសមរម្យថែមទៀតផងអ្នកគ្រាន់តែបកសំបកចេកមួយចេញមកបន្ទាប់មកប្រើផ្ទៃខាងក្នុងនៃសំបកចេកនេះមកដុសនៅថ្មីប្រហែលជា2ទៅ3នាទីក្នុងមួយថ្ងៃនោះថ្មីអ្នកនឹងចាប់ផ្ដើមប្រែក្លាយទៅជាសបន្តិចម្ដងបន្តិចម្ដងបាទបើសិនជាចង់ដឹងថាយ៉ាងណាគឺយើងអាចសាកទាំងអស់គ្នាទៅពីរូបមន្តនេះគឺខ្ញុំបាទដកស្រង់ចេញពីគេហទំព័រផេកគំនិតនឹងចំណេះដឹងផងដែរបាទគឺយើងអាចសាកបានព្រោះអីសិតតែរបស់ធម្មជាតិវាមិនអាចប៉ះពាល់ទៅដល់សុខភាពយើងនោះទេបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា